កណ្ណាជាបឋមខ្ញុំកណ្ណាអាត្មាភិបអវិខេពោខមុនលឿមសូមលំអត់លំអនកាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណប្រតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំកណ្ណាគុណម្ចាស់ព្រះធេរាធិរៈគ្រប់គ្រប់ព្រះអង្គដែលព្រះអង្គកំពុងនឹកគង់នៅគ្រប់អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងទៅតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃអង្គារ13កើតខែបុស្សឆ្នាំកុលឯកស័កពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី7ខែមករាឆ្នាំ2020កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដោយសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ5ស្ថានីយ៍វិទ្យុទាំង5មានទី1 Fresh FM 87.7 MHz ភ្នំពេញទី2 ទន្លេ FM 102.5 MHz សៀមរាបទី3 សុខា FM 89.3 MHz តាកែវទី4 សិតផលី FM 103 MHz កពតទី5 Om TV FM 93.7 MHz ខេត្តបន្ទាយមានជ័យសង្ស័យតែមានខុសហើយណាហើយនឹងធ្វើការ live បន្តបន្ទាល់តាមបណ្ដាញសង្គមផេកឈ្មោះថាកម្មវិធីពោជ័យជីវិតណានឹងគេហៅថា social media ឬក៏ social network social media នេះគឺយើងសរុបទាំងអស់វាធំអា social media ហ្នឹងដូច្នេះ social network របស់យើងនេះគឺថាបណ្ដាញសង្គមហ្នឹងវាជាលក្ខណៈទូរទស្សៈការមើលឃើញណាសូមគោរពរាប់អានទាំងអស់ថ្ងៃនេះបើយើងគិតទៅចូលមកដល់ថ្ងៃទី7ហើយនៃឆ្នាំ2020ណានៅតែអបអរសាទរអ្នកដែលរស់មកដល់ថ្ងៃហ្នឹងខ្ញុំកណ្ដាលថាភាពចេះទៅនិយាយភាសាហ្នឹងបើយើងគិតទៅដល់សង្គមពិភពលោកនាពេលបច្ចុប្បន្ននេះយើងឃើញមានការកើនកម្ដៅនៅតំបន់ផ្សេងផ្សេងជាពិសេសតំបន់មជ្ឈមបពាតាំងតែពីខ្ញុំកណ្ណាអាត្មាភាពចាប់ផ្ដើមចូលសាលារៀនមកឬក៏ចេះតាមដានព័ត៌មានអានកាសែតអានសៀវភៅហើយអ្វីដែលរៀនច្រើនថារៀនច្រើនទៅចុះគឺមជ្ឈមបពានឹងតែម្ដងមជ្ឈមបពាអានសៀវភៅជាច្រើនក៏នៅតែរឿងមជ្ឈមបពាមិនចេះចប់ណាមជ្ឈមបពាបើយើងនិយាយទៅវាជាកលែងដែលស្មុគស្មាញកលែងដែលសឹងថាទីតាំងដែលយើងទៅសិក្សារៀនសូត្រមិនអស់ហើយបញ្ហាមិនចេះចប់បើទោះជាយើងទៅរៀនភូមិសាស្ត្រប្រវត្តិសាស្ត្រពិភពលោកអីខ្លះយើងឃើញគេនិយាយជាច្រើនអំពីអេស៊ីបអំពីប្រាសាទពីរ៉ាមីតដែលមានអាយុកាលដ៏យូរលង់ជាងគេឬក៏យើងឃើញគេនិយាយអំពីកំផែងនៃទីក្រុងអាតែនឬក៏ទីក្រុងរ៉ូមចក្រភពរ៉ូមយើងដូចយើងចក្រភពអង្គរអញ្ចឹងទីក្រុងរ៉ូមប្រទេសអ៊ីតាលីរាល់ថ្ងៃហ្នឹងនៅប៉ែកខាងអឺរ៉ុបហ្នឹង
យើងនិយាយរឿងនៅទីនោះច្រើនបលោះហើយក៏នៅតែចាញ់បត់ពិពណ៌នានៅតំបន់បឆមបពាបើទោះជាសង្គ្រាមលោកលើកទី1សង្គ្រាមលោកលើកទី2នៅឆ្នាំ1900ជាងនេះឆ្នាំ1919ឆ្នាំ1939សង្គ្រាមលោកលើកទី2ដល់45កើតនៅអាល្លឺម៉ង់ឬក៏ប្រទេសអាល្លឺម៉ង់នៅប៉ែកខាងអឺរ៉ុបទ្វីបអឺរ៉ុបជាអ្នកបង្កហេតុក៏ពិតមែនប៉ុន្តែរឿងដែលគេត្រូវបានចាប់អារម្មណ៍ជាច្រើននឹងអត់ទៅឆ្ងាយពីមជ្ឈមបពានឹងទេនៅតែតំបន់អាស៊ីកដាលយើងនេះនៅមជ្ឈមបពាមានបញ្ហាជាច្រើនដែលយើងពិពណ៌នាមិនចេះអស់ជាពិសេសគឺនៅតំបន់រៈរងតំបន់ពួកអូតង់ពួកអូតង់ហ្នឹងគេប្រើតាមភាសាបារាំងញាតិញោមអ្នកដែលបានរៀនខ្លះចំនួនមុនអ្នកដែលបានដឹងឮតាមដានចំនួនមុនគេកាលណានិយាយអូតង់ដឹងហើយហើយប្រទេសទាំងអស់ហ្នឹងឯងត្រូវបានពួកខ្លាពួកចចកពួកតហ្នឹងគឺតាមហេកស៊ីតាមខំតាមប្រមាញ់ឈាមហូររាល់ថ្ងៃពពួកសត្វសាហាវនឹងឯងនឹងគ្នាតាមតបាក់តាមខំដូចប្រទេសយើងជាដើមក៏ត្រូវបានពួកមហាអំណាចផ្សេងផ្សេងនឹងទៅដើមគ្នាហេកស៊ីដូចគ្នាប៉ុន្តែអ្វីដែលជាការហេកស៊ីខ្លាំងតើបិឈឹមបពៀនឹងវាអត់ទាន់ចំខ្ញុំកណាស់អាភិបតអានសភៅណាមួយក៏ដោយអោយតែនិយាយរឿងភូមិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រពិភពលោកវាដូចជារឿងអច្ឆរិយៈដែលយើងបានលើកឡើងប្រហែលថ្ងៃបន្តបន្ទាប់គ្នាអញ្ចឹងអ៊ីសរ៉ាអែលជាប្រទេសមួយដែលតូចហើយជាប្រទេសមួយដែលធ្លាប់បាត់បង់នៅទឹកដីនឹងអស់រហូតប្រហែលជា2000ឆ្នាំទៅហើយវាសល់តែវាលខ្សាច់ផងប៉ុន្តែត្រូវបានបុគ្គលដ៏អស្ចារ្យបុគ្គលដ៏អស្ចារ្យនឹងបញ្ជាក់មិនមែនអច្ឆរិយៈទេណាបុគ្គលដ៏អស្ចារ្យគឺអ្នកស្រី Godamia ជាអ្នកងើបជាអ្នកប្រកាសដំបូងដែលបាត់អស់យូរលងណាស់ហើយអ្នកស្រី Godamia នឹងមិនមែននៅលើទឹកដីនឹងផងពេលប្រកាសនោះថាចង់ស្រោចស្រង់ចង់ restoration ចង់ស្ដារof our country ចង់ស្ដារនៅប្រទេសយើងឡើងវិញគ្រាន់តែនិយាយថាចង់ស្ដារនៅប្រទេសយើងឡើងវិញអាពាក្យនឹងវាអត់ធ្ងន់នៅក្នុងទេជៈអ្នកស្ដាប់ទាំងឡាយទេព្រោះ2000ឆ្នាំទៅហើយវាសាបរលាបអស់រលីងទៅណាវាសាបរលាបអស់រលីងប៉ុន្តែវានៅតែជារលកសំឡេង vibration នឹងបានទៅចូលដល់ទេជៈបុគ្គលដែលមានឈាមជួជាអ៊ីស្រាអែលនឹងដែរឃើញណាបើទោះជាមានធ្ងន់ក៏បានហោះបានរលកសំឡេងនឹងចូលក្នុងតិចជ្រាបតិចចូលទៅក្នុងបេះដូងរបស់ពួកគាត់ដោយការបែកបាក់ប្រទេសពួកគាត់ត្រូវបែកបាក់គ្រួសារទៅរស់នៅប្រទេសផ្សេងផ្សេងក្នុងពិភពលោកតែដោយសារពួកជនជាតិឈ្វីជួពួកគាត់នឹងឯងជាអ្នកដែលពូកែខួរក្បាលគាត់ខ្លាំងសម្បូរទៅដោយអ្នកមានរួចហើយពេលនោះគាត់ថាដើម្បីស្ដារប្រទេសឡើងវិញ
ខ្ញុំត្រូវការលុយដើម្បីទិញកំភ្លើងយកមកធ្វើសង្គ្រាមទៅណាដល់ពេលអញ្ចឹងស្រាប់តែឮអញ្ចឹងណាពួកសេថៃទាំងឡាយដែលមានឈាមជួរជាអ៊ីស្អែលហ្នឹងគាត់សម្ចឹងគិតបន្តិចអ្នកខ្លះក៏ងើបដើរចាញ់ទៅអ្នកខ្លះសួរថាអ្នកឯងយកលុយហើយកំណត់ពេលណាអ្នកខ្លះសួរអញ្ចឹងព្រោះមានឈាមជួរជាជនជាតិដើមកំណើតនៃ native ណាមានជាតិដើមកំណើតហ្នឹងមកគាត់ថាត្រូវការឡើយហ្នឹងមើលតែថាអីចុះគាត់និយាយភ្លាមគាត់ថាភ្លាមធ្វើឲ្យពួកដែលអ្នកខ្លះដើរចាញ់គាត់ងាកខ្ញាក់មកវិញអាពាក្យដែលត្រូវការឡើយហ្នឹងធ្វើឲ្យភ្ញាក់ផ្អើលអញ្ចឹងគាត់ចាញ់គាត់ប្រមូលលុយភ្លាមហ្នឹងចាប់ដើមស្ដារប្រទេសឡើងវិញអ្នកស្រីគោលដាមីគោលដាមីខ្ញុំកណានអាភិបបាននៅចាំទ្រឹស្ដីរបស់អ៊ីសរ៉ាអែលមួយតែកាលនោះអត់យល់ទ្រឹស្ដីនឹងទេយកមកគិតដល់យល់ហើយអានហើយធ្លាប់យកទៅនិយាយឲ្យគេស្ដាប់ទាំងអត់យល់ខ្លួនឯងហេឥឡូវមិនប្រកាសថាយល់ទេគឺគាត់បាននិយាយថាពួកប៉ាឡេស្ទីនរឿងដែលសង្គ្រាមអ៊ីស្រាអែលហើយនឹងប៉ាឡេស្ទីននឹងគឺថាតាំងតើពីប្រកាសបដិច្ខ្លួនប្រកាសជាឯករាជ្យមកអត់ដែលចប់ទៅទៀតអាសង្គ្រាមអរ៉ាក់អរ៉ង់ក៏មិនចប់អ៊ីស្រាអែលទៅជាមួយអរ៉ាក់ទៅជាមួយអរ៉ង់ទៅជាមួយប៉ាឡេស្ទីនអត់ដែរចប់ទេញោមអត់ដែរចប់ទេអាសង្គ្រាមផ្នែកនយោបាយទៅសង្គ្រាមផ្នែកសាសនានឹងអរុងសាសនានឹងពុសិសភាសាទៅទៀតគាត់ក៏ចាប់ពីដើមនិយាយថាបើសិនណាចង់ឲ្យប្រជាពលរដ្ឋប៉ាឡេស្ទីនណាមានសន្តិភាពអត់មានសង្គ្រាមអត់មានការបង្ហូរឈាមសូមឲ្យអ្នកឯងនឹងស្រឡាញ់ប្រជាពលរដ្ឋរបស់ប៉ាឡេស្ទីននឹងឲ្យខ្លាំងជាងស្អប់ពួកខ្ញុំមិនដឹងថាទៅប៉ាឡេស្ទីនឬមិនដឹងថាទៅអរ៉ាប់រួមពេលនឹងខ្ញុំកណានថាផ្លេចខ្ញុំកណានថាភាពផ្លេចបតិពាកនឹងតែទៅកាន់ប្រទេសមួយណាទេប៉ុន្តែគាត់ក៏ប្រើពាក្យជាលោសិកថាសូមឲ្យស្រឡាញ់ប្រជាពលរដ្ឋរបស់ខ្លួនជាងស្អប់ប្រជាពលរដ្ឋខ្ញុំដែលខ្ញុំកណានមកភាពថាទើបនឹងយល់ណាចង់និយាយចេះមានអ្នកខ្លះគាត់ស្អប់យើងស្អប់កម្មវិធីយើងទាំងញាតិញោមទាំងធម្មចារសំវងកញ្ចក់បន្តិចទាំងធម្មកថាធម្មចារហើយញាតិញោមដែលជា idol របស់ធម្មកថាមួយចំនួនហ្នឹងណាគាត់ស្អប់យើងណាជាងគាត់ស្រឡាញ់អាយដលរបស់គាត់ទាំងនោះទៅទៀតគាត់ស្អប់យើងជាងគាត់ស្រឡាញ់កូនរបស់គាត់ទៅទៀតញាតិញោមថ្លឹងថ្លែងពាក្យនឹងមើលប្រសិនបើញាតិញោមអ្នកស្ដាប់នៅកម្មវិធីយើងគាត់ស្រឡាញ់កូនគាត់ជាងស្អប់យើងគាត់ស្រឡាញ់កូនគាត់ជាងស្អប់យើងច្បាស់ណាស់គាត់ប្រកាសជាឲ្យកូនគាត់តាមដាននៅកម្មវិធីយើងឲ្យកូនគាត់ស្ដាប់នៅកម្មវិធីយើងអោយកូនរបស់គាត់អោយសាច់ញាតិរបស់គាត់រួមទាំងគាត់នឹងមកចូលរួមជាមួយយើងបានឃើញណាទាំងគាត់នឹងអាចមកចូលរួមជាមួយយើងបានប៉ុន្តែដោយហេតុគាត់ស្អប់យើងខ្លាំងជាងស្រឡាញ់កូនរបស់គាត់ដូច្នេះគាត់ដកកូនគាត់
ដកសាច់ញាតិរបស់គាត់ដកអាយដលរបស់គាត់ឬក៏ខ្លួនគាត់ keep away keep outside រក្សាខ្លួនគាត់ទុកមកជាហៀងងាកមកជេរយើងងាកមកប្រយុទ្ធជាមួយយើងអញ្ចឹងទៅព្រោះតែគាត់ស្អប់យើងជាងការស្រឡាញ់កូនរបស់ខ្លួនជាងការស្រឡាញ់ញាតិសាច់ញាតិរបស់ខ្លួនជាងការស្រឡាញ់នៅអាយដលរបស់ខ្លួនគាត់អត់អាចចូលរួមជាមួយយើងបានទេហើយយើងចូលរួមតណាតើមើលសកម្មភាពរបស់យើងគោលដៅ3ជំរុញការអានយើងព្យាយាមរៀបសភៅត្អូញប្រជាពលរដ្ឋឲ្យក្មេងៗដែលនៅតាមតំបន់នៅស្រុកស្រែនៅជនបទអានចែករំលែកនៅចំណេះដឹងយើងដើរសឹងតែដើរសឹងតែអីមកនិយាយរហូតមិនជាអ្នកចង់បានលុយអីពីគាត់ទេបើបានត្រឹមមកអបធម្មវិសុបណ្ឌិតវិសុយើងយកតែប៉ុណ្្នឹងទេសប្បាយបន្តការងារយើងទៅបដោះនៅសិលធម៌និងគុណធម៌ទោះបីគាត់ជេរគាត់ប្រមាថយើងប្រប៉ុណ្ណាក៏ដោយឃើញយើងមែនទេជាតបវិញបើពួកក្រុមនោះផងជេរយើងសាក់ដាច់ក្បាលដាច់កន្ទុយអាដាច់ផ្លែអាតងល់អញ្ចេះអញ្ចោះតែយើងនៅតែមានការអនុគ្រោះថាអនុគ្រោះទៅចុះព្រោះព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ជាអនុជាផ្ដល់ការអនុគ្រោះដល់ខ្លាំងព្រះអង្គជាមេយើងអនុគ្រោះដល់បុគ្គលដែលគួរអនុគ្រោះហើយក៏គួរតែអនុគ្រោះរឹតទៅដល់បុគ្គលដែលមិនគួរអនុគ្រោះទៅទៀតប្រគាត់មិនដឹងអញ្ចឹងឃើញគាត់ជេរមកដាច់មាត់ដាច់មាត់ដាច់មាត់មេរៀនគាត់ទទួលបានគាត់អត់ចូលរួមជាមួយយើងក៏ដោយសារអីពួកគាត់ស្រឡាញ់អោះពួកគាត់ស្អប់យើងជាងស្រឡាញ់អាយដលរបស់គាត់គាត់ស្អប់យើងជាងស្រឡាញ់កូនរបស់គាត់បើពួកគាត់ស្រឡាញ់សាច់ញាតិរបស់គាត់ឲ្យខ្លាំងជាងស្អប់យើងនេះពាក្យបនអ៊ីស្រាអែលពាក្យបនអ៊ីស្រាអែលនិយាយទៅកាន់ប្រជាមេតសំបត្តិវងខ្ចប់មកវិញត្រឡប់ទៅអ៊ីស្រាអែលបន្តិចត្រឡប់ទៅតំបន់មជ្ឈមភាពបន្តិចថ្ងៃនេះពលរដ្ឋប្រធានបទទូទៅពួកអ៊ីស្រាអែលសង្គ្រាម6ថ្ងៃ Six War Day Six War Days 6ថ្ងៃហ្នឹងវាយ4 5ប្រទេសដែលគេចង់វាយបំផ្លាញចោលចង់វាយបដាច់ចោលកាលពីដែលទើបនឹងបង្កើតរដ្ឋហើយប៉ុន្តែអាគេលួចវាយហ្នឹងអ៊ីស្រាអែលຕົកបានទាំងអស់រីកបានទឹកដីទៅទៀតវាដូចជារឿងអច្ឆរិយៈអញ្ចឹងប្រកាសឯករាជ្យបានហើយដែលបាត់បង់ទឹកដីរឿងអ៊ីស្រាអែលមិនចេះចប់ប៉ុន្តែអ៊ីស្រាអែលហ្នឹងត្រូវបានគ្រប់គ្រងដោយអង្គការសហប្រជាជាតិនិងសហរដ្ឋអាមេរិកបងធំពិភពលោកបងធំពិភពគុណអ្នកគ្រប់គ្រងដោយគាត់កាន់យករបបប្រជាធិបតេយ្យព្រោះអ្នកដែលនៅប្លុកខាងសេរីខាងប្រជាធិបតេយ្យគាត់ខំបរិជនៅអំណាចនៅឥទ្ធិពលរបស់ប្រជាធិបតេយ្យហើយអ្នកដែលកាន់ខាងខំកុម្មុយនីសគាត់ខំព្យាយាមវិច្ចប់នៅអំណាចប្រជាធិបតេយ្យសេរីនិយមពីប្លុកនឹងពិភពលោករងាយសង្គ្រាមកដៅសង្គ្រាមតិចនៅក្នុងវិឈមពពាតរហូតមកដល់ថ្ងៃហ្នឹងអស់ពីប្រទេសមួយរឿងប្រទេសមួយអស់ពីប្រទេសមួយរឿងទីមួយជាពិសេសមួយមួយរយៈមុននេះគឺពួកគេហៅស៊ូសាយស៊ូសាយគេភាសាអង់គ្លេសនោះពួកអត្តឃាតគ្រប់បីអត្តឃាតធ្វើភ្នាក់ចរន្តចាញ់ពីតំបន់នោះប្រហែលឆ្នាំផែជា10ឆ្នាំ2011ជិត20ឆ្នាំ2011 12ពួកអូតង់សមាបិនឡាដិននោះអាហ្គានីស្ថានបើកយន្តហោះតបុកសត្តវិមានរបស់សហរដ្ឋអាមេរិកបាត់ World Trade World Center Trade World Center នឹងគឺមជ្ឈមណ្ឌលសេដ្ឋកិច្ចពិភពលោកអញ្ចឹងហ្នឹងក៏តិចអស់អញ្ចឹងទៅ
ធ្វើឲ្យអាមេរិកទ្រាំបានថាទ្រាំបានបងធំពិភពលោកទ្រាំបានដាក់ក្រឹងតិចមួយចំនួនត្រូវរៀបចំប្រទេសនឹងសារឡើងវិញប្រហែលថ្ងៃនេះសង្គ្រាមនឹងថាអរ៉ង ក្រោយពីវៃរៈអសំទោក្រោយពីវៃប៉ានីស្ថានស្មាបិនឡាដិនមកស្ដាំហ៊ុនសែនអរ៉ៈដែលជាប់នឹងអរ៉ង នឹងក្រោយពីអរ៉ៈមកលឹបដូចលឹបបញ្ញានេះផ្លេចមួយហើយឥឡូវនឹងដល់អរ៉ង ទៀតហើយអរ៉ង នឹងមួយរយៈនឹងបើយើងមើលទៅព័ត៌មានណាប្រហែលខែមុនគាត់ទៅបាញ់នាវាដឹកប្រេងរបស់ជប៉ុនហើយពួកអាមេរិកនឹងឯងនេះប្រហែលខែមុនតាំងពីពាក់កណ្ដាលឆ្នាំមុនហោះយកអាដ្រូនហោះទៅវាបាញ់អាដ្រូននឹងទន្លាក់ទីអាដ្រូនស៊ើបការហ្នឹងអញ្ចឹងប្រហែលថ្ងៃនេះវាកើតឡើងបាញ់ប៉ះពាល់បុកទូបុកអីចឹងអាមេរិកដាក់មេទ័ពចូលមួយទាំងទៅមិនសល់មិនថ្ងៃហ្នឹងអីហ្នឹងឥឡូវសូមបញ្ជាក់ថាតបន់ហ្នឹងបើយើងសិក្សាមកថាមិនចេះចប់សាច់រឿងហូហែភ័យច្រើនគឺការប្រកាន់រឿងផ្នែកសាសនានឹងសំខាន់ណាស់ព្រោះនៃកាយដែលត្រូវបានបំបែកដូចអ៊ីសរ៉ាអែលអញ្ចឹងគាត់យកនៃកាយមួយផ្សេងបំបែកចាញ់អញ្ចឹងទៅបង្កើតជាសាសនាខ្លួនឯងឧទាហរណ៍អញ្ចឹងណាប៉ុន្តែចាញ់មកពីមូសលីមនឹងដូចគ្នាពាក្យដែលខ្ញុំកណ្ដាលអាភិបចង់ប្រទៀងទៅកន្លែងនោះថាធ្វើម៉េចឲ្យស្រឡាញ់កូនខ្លួនឯងជាងស្អប់អ្នកដតីស្រឡាញ់កូនខ្លួនឯងជាងស្អប់អ្នកដតីណាវិលមកវិញប៉ណ្ណឹងចុះអរគុណច្រើនសម្រាប់ញាតិញោមដែលអ្នកចូលរួមអ្នកដែលស្រឡាញ់អ្នកដែលតាមដាននៅកម្មវិធីយើងបើទោះយើងមិនដឹងថាគួរអរគុណឬមិនគួរអរគុណក៏យើងនិយាយក្នុងពាក្យគួរសមពិសេសហើយព្រោះការដែលយើងធ្វើវាជាប្រយោជន៍របស់យើងទាំងអស់គ្នាជាប្រយោជន៍របស់សង្គមបើយើងមិនធ្វើមិនចូលរួមទេខ្ញុំកណ្ដាលសុភាពក៏មិនដឹងថាមានអីត្រូវនិយាយទៅកាន់ញាតិញោមដែរទេរាល់ថ្ងៃនេះញាតិញោមកំពុងតែលួងលក់និងវង្វេងយ៉ាងសន្ធឹកសន្ធាប់ទៅលើរឿងរ៉ាវមួយចំនួនទៅលើរឿងរ៉ាវមួយចំនួនដូច្នេះហើយបានខ្ញុំកណ្ដាលសុភាពមានកម្លាំងតិចតួចបំផុតសម្រាប់ធ្វើការងារមួយនៅក្នុងស្រុកយើងនេះដូចជាចង់ប្រមូលញាតិញោមដើម្បីឲ្យជួយការគ្រប់គ្រងអានដល់ក្មេងក្មេងដូចប្រហែលថ្ងៃកន្លងមកខ្ញុំកណ្ដាលសុភាពលើកប្រធានបទតាកតោនឹងប្រាសាទតាកតោនឹងតំបន់កូអីហ្នឹងគឺបញ្ជាក់ថាសិតតែចាញ់ពីសភៅដែលអានណាខ្ញុំកណ្ដាលសុភាពយកមកនិយាយគឺចាញ់ពីសភៅដែលខ្ញុំកណ្ដាលសុភាពអានហើយមិនចាំបាច់សភៅធំដុំសម្រាប់មនុស្សធំពេកផងសំបីតែក្មេងថ្នាក់បឋមក្មេងថ្នាក់បឋមអាចអានបានទៀតក្មេងថ្នាក់បឋមអាចអានបានចង់និយាយថាសំបីតែនគរអីហ្នឹងមានតែពាក្យឯណាជ្រៅអានបានសំទោសចំពោះបងអូនស្រីម្នាក់ម្សិលមួយថ្ងៃហ្នឹងទៅឆាន់នៅនោះទៅខ្ញុំកណ្ដាលសុភាពដល់វត្តជាង1ម៉ោងនិយាយដល់ញោមគាត់សួរតេតូនឹងអណ្ដូងប្រេងនៅប្រាសាទអង្គរវត្តអណ្ដូងប្រេងហើយនឹងសាទកក់ទ្រូងឲ្យខ្ញុំកណ្ដាលសុភាពក៏ឆ្លើយដល់ញោមចាស់ហើយគាត់សួរបានស្កានុតចន្ទានឹងអាយុ7អាយុ6ជាងញាតិញោមមើលដល់ពេលអ្នកស្ដាប់កម្មវិធីយើងគាត់ចេះសួររបស់អ្វីជាយើងគាត់អត់សួរថាឋានប៉ិនមានមនុស្សរស់នៅប្រមាណអ្នកទេវតារស់នៅប្រមាណអ្នកប្រុសប្រមាណស្រីប្រមាណអត់ទេណាហើយអត់កណាប្រគិនបាញ់ឆែវគុណកណេះកណាអាចទៅកើតឋានមួយណាក៏អត់សួរចឹងទេហើយសួរហើយមានប្អូនស្រីម្នាក់ដែលនៅនោះដែរគាត់
រៀនចប់បរិញ្ញាសួរបងអូនមានដឹងថាប្រាសាទអង្គរវត្តកសាងនៅឆ្នាំណាទេយើងសួរចង់សួរលេងសុំទោសបងអូនស្រីនិយាយដើមនៅរាត្រីនេះមិនចង់និយាយផងទេចង់ភ្លេចចោលគាត់ថានៅឆ្នាំ1800ជាខ្ញុំកាលណាមកពេលអត់សើចក៏មិនបានរៀនចប់បញ្ញាឆ្នាំ1800ជាងអញ្ចឹងបានពីដំបូងនឹកឃើញមានការអន់ចិត្តដែលថាការអន់ចិត្តក៏បានដែរចំពោះបងប្អូនប្រមាណអ្នកដែលប្រកួតប្រជែងគ្នាឡើងទៅដល់ទូរទស្សន៍ហើយវាបដាច់ព្រាត់យកលុយ5000ដុល្លារដែលគេសួរថា1គីឡូក្រាមស្មើនឹងប្រមាណគាត់ថាស្មើនឹង5គីឡូហើយប៉ាវិជ្ជាជាតិនឹងមានអីខ្លះគាត់អត់ដឹងភ្នំណាដែលកំពស់ជាងគេនៅស្រុកខ្មែរគាត់ថាភ្នំបូកគោខ្ញុំកណ្ដាលសមត្ថភាពសឹងតែចាប់ដើមរៀនមកអាទាំងអស់នឹងដូចដឹងហ្មងអានទៅមើលទៅដូចដឹងដូចឲ្យអត់ចេះដូចអត់ផ្លេចទេរបស់វាងាយចាំមិនថារបស់ងាយចាំមនុស្សអត់ថាក្នុងរឿងភាពយន្តមួយដែលយើងមើលតើដែលងាយចាំជាងគេណាណាអង្កាលពីតូចតូចមើលរឿងងាយចាំជាងគេទី1តួណាដែលអាក្រក់ជាងគេហេតុអីបាននាយក្រមយើងនិយាយតាមសាច់រឿងតុបតែងខ្លួនអាក្រក់ជាទូទៅក៏ផ្លែងក៏ផ្លោកក៏ផ្លែងតែមិនដែលតែងខ្លួនឲ្យស្អាតទេត្រូវដាក់ពុកមាត់ត្រូវដាក់ធ្វើភ្នែកធ្វើអីក៏វិញក៏វងចាំអីចឹងណាដោយសារអាក្រក់ចាញ់តួសម្ដែងឬអាក្រក់ជាងគេគឺងាយចាំហើយនឹងទី2តួដែលយើងងាយចាំគឺតួឯកដែលស្អាតជាងគេឬក៏ល្អជាងគេល្អស្អាតខុសគ្នាតួដែលមានស្អាតក៏ដោយប៉ុន្តែគេជាការសម្ដែងជាការជួយសង្គ្រោះគេហៅតួឯកតួល្អហេតុអីបានយើងងាយចាំថាវាដាច់គេដូចភ្នំអញ្ចឹងបើថាវាកំពស់ជាងគេមានតែមួយនៅស្រុកខ្មែរអត់ពិបាកចាំទេញោមប៉ុន្តែពួកគាត់អត់ដែលរៀនសោះមើលទៅអត់ដែលរៀនអត់ដែលចង់ដឹងអ្វីដែលជារបស់ខ្មែរសោះថាពួកធម្មចារធម្មធឹកទៅមិនខ្វល់ស្រុកយើងទៅហើយរវល់ខ្វល់តែរឿងភ្នំនៅស្រុកព្រះកាច់ចង្កូតមានកាច់ចង្កូតមានកំពស់ប្រមាណទាបប្រមាណចម្ងាយប្រមាណថាពួកគាត់ទៅវាខ្វល់អារឿងហ្នឹងមិនខ្វល់អារឿងភ្នំណាភ្នំណៃនៅស្រុកយើងអាណាកំពស់អាណាទាបអីទេយេតាមួយចំនួនក៏អញ្ចឹងថាគាត់រវល់ដល់ខ្វល់អារឿងពីភ្នំកាច់ចង្កូតទៅរេជគ្រឹះចង្ងាយប្រមាណភ្នំកាច់ចង្កូតកំពស់ប្រមាណដើប្រមាណគាត់រវល់ខ្វល់នោះចុះបងអូនបងអូនក្មេងៗរាល់ថ្ងៃនេះនាំគ្នាទៅខ្វល់រឿងអីដល់ថ្នាក់បាវចនាជាតិក៏មិនដឹងដល់ថ្នាក់ភ្នំដែលកំពស់ជាងគេនៅស្រុកយើងក៏មិនដឹងដល់ថ្នាក់1គីឡូ1គីឡូម៉ែត្រស្មើនឹងប្រមាណគាត់អត់ដឹងទៀតទៅជាស្មើ5គីឡូអូម្ចាស់ថ្លៃហើយពីដំបូងនឹកឃើញថាបងអូនបងអូនហើយឡើងទៅនិយាយក្នុងទូទាស់ផងវាវែងគេបើយើងអត់ដឹងយើងស្មានតែពួកអ្នករៀនចប់ថ្នាក់ទី12ទូទៅចេះរឿងអស់ហ្នឹងចប់បញ្ញាទូទៅចេះរឿងអស់ហ្នឹងស្រាប់តែក្រោយមកប្រហែលនេះឆ្នាំមុននេះសំភារពួកក្មេងប្រុសស្រីស្អាតស្អាតថាស្អាតស្អាតទៅរៀងតែតុបតែងខ្លួនស្លៀកពាក់ជាសិស្សសាលាខ្លះអីខ្លះដើរតាមមុខវាំងតាមផ្សារទំនើបអាអូនមួយដើរសួរតែដើរសួរថាទឹកដៃទាំងហុំទឹកដៃខ្មែរមានប្រហែលគាត់ថាអូយបងជ្រៅណាស់ទៅជាឈោនៅលើទឹកដៃខ្លួនឯងហ่าដឹងទាំងហុំទឹកដៃខ្លួនឯងទៅជាជ្រៅណាស់តំបន់យើងប្រទេសយើងព្រំដែនយើងមានចំនួនសឹងគ្រប់ច្រកញាតិញោមសាកត់សង្កល់មើលមកប្រហែលខែមុនជាមួយឡាវអញ្ចឹងទៅ
ប្រហែលឆ្នាំមុនជាមួយថៃអញ្ចឹងទៅហើយជាមួយព្រំដែនវៀតណាមហ្នឹងក៏សឹងថារាល់ឆ្នាំអញ្ចឹងទៅមានចំនួនឧទាហរណ៍អញ្ចឹងទៅទៅជាខ្លួនឯងអត់ដឹងថាដៃខ្លួនឯងប្រហែលហើយបើថាដោយពួកអឺរ៉ុបទៅគេមាននៅក្នុងផែនទីរបស់គេគេមានបទួតនៅក្នុងផែនទី link line របស់គេក្នុងផែនទីអត់ខ្វល់បាក់របស់បង្គោលរបស់អីទេតែយើងអត់អញ្ចឹងរួចហើយបែរជាអត់ដឹងរឿងនឹងទៅទៀតតើអោយណែណាទៅនិយាយម៉េចបងអូនហើយបងអូនរួចហើយក្រៅតែពីគាត់សួរនឹងសួរបាត់គ្រប់ទងជាតិអើដោយស្អីទៅសួរបីសំនួរហើយបីសំនួរនោះអាណិតតែនេះហើយប៉ាវចនាជាតិនឹងមួយទៀតអត់ដឹងទេសក់ជ្រៅទាំងអស់សក់តែជ្រៅទាំងអស់ព្រឹកឡើងគាត់ដែរទៅទួនពេលវេលាគ្រប់ទងជាតិអត់ណោះហើយនៅសាលារៀនបងគាត់នេះគាត់ដែរមានផ្លាកបិទនៅក្នុងសាលាប៉ាវចនាជាតិមិនអត់នេះនៅក្នុងបន្ទប់វិទ្យុយើងប៉ុណ្ណឹងអានោះក្រោយអាត្មានឹងមានខាងលើអសរបន្តិចប៉ុន្តែដោយសារតែយើងចាប់អត់ដល់កាមេរ៉ាយើងចាប់បានតែប៉ុណ្ណឹងខាងលើឈ្មោះវិទ្យុនឹងប៉ាវចនាជាតិសឹងតែគ្រប់កលែងមានទាំងមានសឹងឲ្យគ្រប់កលែងហ្មងឲ្យតែកលែងសំខាន់សំខាន់ដូចជាវត្តអារាមសាលារៀនបន្ទប់អសាយស្អីស្អីនឹងសិតតែមានប៉ុន្តែមិនដឹងថាគាត់ម៉េចដល់ពេលអញ្ចឹងយើងពីដំបូងយើងគិតអន់ចិត្តអបអូនប្រុសប្រមាណអ្នកនោះ2អ្នក3អ្នកហ្នឹងដល់ពេលឃើញគេសួរក្រោយក្រោយសំនួរដែរដែរដូចមិនជជ្រៅគាត់ថាទឹកដៃហ្នឹងសង្ហមប្រមាណគាត់ថាជ្រៅណាគាត់ថាយល់មិនបានយល់មិនដល់ខ្ញុំកាលណានអាត្មាភាពធូរទ្រូងមកវិញបន្តិចទៅថាវាសំពីមុនចាឃើញតូចចិត្តណាអូននោះថាបើជាកូនយើងពពួរលោតទឹកសម្រាប់ខ្លួនក៏នោះតែដល់ពេលវាទូទៅមនុស្សអត់ដឹងអញ្ចឹងទៅហើយនៅក្នុងស្រុកហ្នឹងគេអត់ខ្វល់អញ្ចឹងហើយគេទៅខ្វល់ភ្នំកាច់ចង្កូតទេឥណ្ឌាណោះអញ្ចឹងក៏អាធូរទ្រឹងបន្តិចទេម្សិលមួយថ្ងៃសួរបងអូនស្រីហ្នឹងក៏ថាផែជាគាត់ថាប្រហែលដែរគាត់មិនច្បាស់ដែរប្រហែលជាសត្វប្រហែលជាឆ្នាំ1800ជាងឆ្នាំ1800ជាងឥឡូវឆ្នាំ2020អញ្ចឹងបានជាង2000ឆ្នាំហើយថាបានប្រហែល200ឆ្នាំហ្នឹងយើងមើលដល់ពេលសួរគេសួរឯងមើលទូរទស្សន៍ស្ដាប់វិទ្យុដល់គេនិយាយអាលេអាលើច្រើនចឹងដែរទៅគាត់ដឹងថាទេកូននិយាយស្រីនៅពាក់ស្នែងនឹងដូចជាមិនចោលមកសៀតពេកតែអារឿងចឹងចឹងដូចដឹងខ្លះដែរបើឯងខ្មៅញួញល្ងងអីអាយុ20ជាងហើយបានមករៀនអែដឹងអារឿងនឹងទៅទៀតថាចឹងមកទៅបើទៅចែកតែងទៅទុគេនឹងឯងជាអ្នកចេះដឹងជាផ្សេងពួកអ្នករៀនហើយនៅពេលបច្ចុប្បន្នអ្នករៀនហើយសាច់សហើយលាកស៊ីស៊ីទៅទៀតអូក្នុងចិត្តរបស់ពួកគេអ្នកចេះដឹងហ៎គាត់ចេះខ្លាំងអារឿងនោះរីស៊ីស៊ីនោះអាស្លៀកខ្លៃនោះអាខលហែកនោះគាត់ចេះអាខាងនោះមើលទៅទេមិនទៅចង់ថាអោយស្ដាយអោយទេប៉ុន្តែគិតគូពិចារណាមើលខ្លះទៅណាស្រុកយើងស្រុកគេវាមានគំរូអញ្ចេះគំរូអញ្ចោះណាព្រោះព្រំដែនយើងមិននៅមានចំនួនមិនចេះចប់ដូច្នេះយើងមិនដឹងទៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរនោះដឹងលឺដឹងលឺនេះគឺចំណុចខាងដើមនៃខ្ញុំកាណានធម៌ភាពចេះតែចាប់ឆាយទៅថ្ងៃនេះចប់ប្រធានបទហើយក៏ទូទៅដាក់ប្រធានបទទូទៅចុះលើកឡើងចុះចង់ទូឱកាសឲ្យញាតិញោមចូលរួមណែណាចង់ចូលរួមចង់ជជែកអីយ៉ាងម៉េចយ៉ាងម៉ាខ្ញុំកាណានធម៌ភាពស្វាគមន៍តាមទូរស័ព្ទពីរប្រព័ន្ធ069និង095កន្ទុយដូចគ្នា59 89និង29ហើយលេខនេះឯងចូលរួមក្នុងការឧបត្ថម្ភសភៅសម្រាប់អំណាន
នឹងឧបត្ថម្ភវិទ្យុក៏តាមលេខ2ខ្សែនឹងដែរហើយអរគុណខ្ញុំបានស្ការសយស៊ីម៉ុនបានផ្ញើបច្ច័យមកថ្ងៃហ្នឹងចំនួន100,000សម្រាប់វិទ្យុ5ហើយនឹងសិភៅ5ម្សិលមិញទិញសិភៅអស់ជាង100និយាយទៅសិភៅយើងទិញបានជាង100ក្បាលហើយប៉ុន្តែបើយើងទិញពីសិភៅកន្លែងដែលល្អដូចជាសិភៅល្អហ្មងហ่าមិនសិភៅរៀងអន់អន់ទេព្រោះយើងទិញសម្រាប់ឲ្យក្មេងអានបានយូរច្រើនឆ្នាំគឺរៀងថ្លៃបន្តិចតែយើងបានបញ្ចុះតម្លៃពីអង្ការស៊ីប៉ានឹងអីរហូតដល់ 30% អញ្ចឹងយើងទិញ60ក្បាលជាងសល់មាញ់យើងអស់តែជាង100ដុល្លារជាងទេហើយបច្ចៈញាតញោមដែរអ្នកដែលចង់ទៅចូលរួមថាលក្ខណៈកំសាន្តផងទៅកោះកុងនៅថ្ងៃទី20ជាងខែមួយនេះយើងទៅ3យប់3 4កោះណាយោសភៅទៅដាក់ផងណាសភៅអាហ្នឹងណាហើយក៏យើងបោះតង់តាមកោះតាមមាត់សមុទ្រហ្នឹងឯងថ្ងៃទី10ថ្ងៃទី25 26 27អញ្ចឹង28ត្រឡប់មកវិញថ្ងៃទី28ល្ងាចយប់បន្តិចអីមកដល់ភ្នំពេញវិញតម្លៃសម្រាប់ធ្វើដំណើរគឺ28ដុល្លារ28ដុល្លារនេះយើងគិតតែតម្លៃធ្វើដំណើរចំពោះឡានហើយនឹងទូកការហូបចុកយើងនឹងជជែកគ្នាទៀតនៅលើឡានក្រែងញាតញោមពីដំបូងចង់គិតអំពីការហូបចុកឲ្យដែរប៉ុន្តែខ្លាចមិនត្រូវចិត្តញាតញោមញាតញោមខ្លះគាត់ចង់បុកអំបិលញាតញោមខ្លះគាត់ចង់បុកខ្សាំងអីចឹងអ្នកខ្លះចង់ត្រីងៀតអ្នកខ្លះចង់អីចឹងតែរឿងមកគិតឲ្យវាមិនកើតទេរឿងហូបចុកនោះតែញាតញោមខ្លះចង់ដាក់សន្ទូចទៅអង្គុយសន្ទូចមឹកអីចឹងណាថាលេងហើយអធិស្ឋានហ្នឹងហើយតែអញ្ចឹងទៅចាំញោមជជែកគ្នាខ្លួនឯងចំពោះ28ដុល្លារនេះគិតឡានហើយបន្ទុកតែ27ទេតែខ្ញុំកណ្ដាលធម្មភាពបើលើស1ដុល្លារទុកទិញទឹកដាក់លើឡានដែរហូបតាមផ្លូវទៅមិនដឹងថាសល់ទិញទឹកបានប្រមាណយើងទិញប៉ុណ្ណឹង20អ្នកជាងក៏បាន20ដុល្លារជាងក៏ទិញទឹកទុកប្រើប្រាស់នេះចំណុចសំលឹកញាតញោមដែលចង់ទៅចូលរួមហើយទី2នៅខែ2ដើមខែ2ថ្ងៃទី8ថ្ងៃទី7ខែ2យើងនឹងមានដំណើរទៅស៊ីមរៀបខ្ញុំកាលណាធម្មភាពក៏ចង់រៀបសភៅទៅមកកន្លែងនៅស៊ីមរៀបដែរប៉ុន្តែចាំមើលញាតញោមមានចូលបន្ថែមចំពោះថវិកាទេហើយទៅស៊ីមរៀបនេះគោលបំណងធំបំផុតគឺទៅតាមតំបន់ប្រាសាទបុរាណដែលខ្ញុំកាលណាធម្មភាពខ្លួនឯងផ្ទាល់នឹងព្យាយាមរៀបរាប់បញ្យលតាមរូបចម្លាក់ណាតាមរូបចម្លាក់តាមជញ្ជាំងប្រាសាទហើយញាតញោមណាដែលចង់ទៅក៏សូមអញ្ជើញតាកតងតាមលេខនឹងដែរចុះឈ្មោះមកហើយនៅខាងលងលមៀតយើងខេត្តកដាលនឹងគាត់បានអត់ទាន់គ្រប់ចំនួនគ្នាទេខ្ញុំកាលណានធម្មភាពមែនទែនទៅស្ដាយត្រង់ថាបើបានជួលឡានធំស្រួលទ្រាំដល់ស៊ីមរៀបខ្ញុំកាលណានធម្មភាពបាននិយាយច្រើនដើម្បីស្ដាប់ទាំងអស់គ្នានោះតែឡានតូចទៅឥឡូវ3ឡានហ្នឹងឡានតូចហើយមិនងាយបានស្ដាប់ទាំងអស់គ្នាណាច្រឡោះឡានគ្នាទទួលញាតញោមយើងសិនចម្រើនពរណាជប់គៀងសញ្ញាញ់នឹងទូរស័ព្ទហើយបើយើងទៅឡានធំណាបើយើងទៅឡានធំឆ្លៀតនិយាយរឿងខ្លះនៅលើឡាននិយាយតែម្ដងវាបានទាំងអស់និយាយម្ដងបានទាំងអស់អញ្ចឹងញាតញោមដល់នោះមានពេលខ្លះ
រៀងលឿនបន្តិចព្រោះផ្សាតយើងច្រើន4យប់នេះអត់គ្រប់គ្រាន់ទេបានតែប្រមាណផ្សាតផ្សេងទេមើលទៅណាមួយឧទាហរណ៍ដូចយើងត្រូវនិយាយរឿងទេវកថារាមាយណៈមហាភារតៈអីហ្នឹងរឿងវែងវែងណាស់ញោមអាត្មាឧទាហរណ៍លេងបន្តិចថារឿងវែងមិនទៅនៅក្នុងប្រមាញ់សាសនាថុយបាត់ថារឿងហ្នឹងវាជារឿងទេវកថារឿងផ្សេងទេតែបើយើងទៅដល់មានរូបចម្លាក់បនដូនតាដាក់នោះហើយយើងគួរតែដឹងវិញណាណាយកសឹកមានទេណាទេវកថាអហ្នឹងហើយរឿងទេវកថាហ្នឹងគ្រាន់តែពួកអតិទេពហ្នឹងគេមានគេហៅភាសាអង់គ្លេស incarnation incarnation ហ្នឹងគឺអវតាររបស់ព្រះវិស្ណុរហូតដល់10 11ខ្លះថា9ខ្លះថា10 11ណាអឺ11ព្រះពុទ្ធយើងនេះនៅបាសកបជាថ្ងៃមុនហ្នឹងឯងដោយថាព្រះអង្គស្អាតក៏គេទាញដើម្បីយកអត្តពលហ្នឹងទាញបញ្ចូលទៅជាអវតារបន្តគេទៅទី9អវតារ incarnation រឿងអវតារនេះមួយវាមានសាច់រឿងរៀងខ្លួនមិនដឹងថាញាតិញោមណាដែលធ្លាប់មើលរឿងអស់នឹងខ្លះដល់អត់អាត្មាមិនដឹងថាឧទាហរណ៍រឿងណាឲ្យសំរុំឧទាហរណ៍ចេះចុះសាមកុនៅក្នុងសាមកុមេតួបដល់ល្អខ្លាំងល្អហើយខ្លាំងទៅទៀតណាមិនខ្លាំងហើយមិនល្អទេល្អហើយខ្លាំងខ្លាំងហើយល្អចៅចុលុងយើងថាចៅចុលុងមួយចុះប្រវត្តិដើមរបស់ចៅចុលុងបើអ្នកណាមិនដែលបានទៅរោគរឿងរ៉ាវដែលតាកតូននឹងចៅចុលុងអត់ដឹងទេដឹងថាលីប៉ៃតសុំមកពីគោនគរបនយុនសាវនឹងមកសុំមេតួបចៅចុលុងមួយនឹងមកដឹងស្គាល់ចៅចុលុងត្រឹមហ្នឹងប៉ុន្តែត្រូវទៅមើលប្រវត្តិចៅចុលុងត្រូវរៀនជាមួយគ្រូណាអវតារទាំង10ជាងនឹងដូចគ្នាឧទាហរណ៍យើងនិយាយពីកថាប្រពុតអវតាររបស់គេមួយដែរដល់អញ្ចឹងយើងស្គាល់ប្រវត្តិប្រពុតអង្គុយនិយាយ10ថ្ងៃប្រវត្តិប្រពុតមិនទាន់ចប់ឯណាអញ្ចឹងអាចចូលរួមអា9ទៀតអា10ទៀតនោះអវតារនោះអញ្ចឹងឃើញរឿងវាវែងឆ្ងាយអញ្ចឹងវាតគ្នាដោយគ្រឹះសនាអញ្ចឹងយើងនិយាយពីប្រវត្តិរបស់គ្រឹះសនាមិនទៅគ្រឹះសនាឥឡូវចម្រើនពោហៅឡូចម្រើនពោញោមហៅឡូលោកច្បាស់លោកចាស់ឮជាបឋមខ្ញុំកញ្ញាសូមសម្រាប់ការស្វាគមន៍ក្នុងជុំ3នេះស្វាគមន៍សាធុពុទ្ធអរមានផងនិយាយរដ្ឋនាយបងគោរពកោតក្រៅរបស់ជនតារណាតារបស់លោកចាស់ក៏គុំនិវត្តនៅក្នុងទឹកស្ដាយអាចនឹងតាមខ្ញុំគឺណាស្ដាប់ប្រមាណថ្ងៃលោកចាស់សំដាយតែពីរឿងរបស់ទឹកស្ដាយចឹងខ្ញុំកញ្ញាស្ងល់ថាតើដៃគុំមានដៃចូលយត់ហ្នឹងតើតួអង្គអ្នកទាំងពីរហ្នឹងនៅសុខកំណត់ជាមួយគ្នាឬក៏យ៉ាងណាលោកចាស់ចាហើយមួយទៀតអ្នកទាំងពីរហ្នឹងបើនិយាយរដ្ឋបព្វធរកាលហ្នឹងបានគឺរៀនដល់ពុះពុះទៅចាស់ញ៉ាខ្ញុំកណាស្ងប់ម្លឹងមួយហ្នឹងខ្ញុំកណាមិនបានស្ដាប់ចប់ចុងចប់ដើមខ្ញុំកណាស្ងល់ពួកអង្គអ្នកទាំងពីរហ្នឹងចាក់លំចាំតាខុសគោទៅលំចាំតាខាងស្អីខ្ញុំកណាមិនមានអីបែកឆាយខ្ញុំថាខ្ញុំចាក់ស្អល់តែប៉ុណ្ណឹងហ៎ណាស់បាយគុំលាណាចម្រើនពូលាញោមនៅតកែវហ្នឹងហើយសាធុសំនួរសួររឿងចូលយត់ដេចចូលយត់ដេចចូលដិនចូលដំដិនប្រហែលអញ្ចឹងហើយមើលទៅអត់ថាអត់ចាំទេដល់ពេលញោមសួរនេះអត់មាននឹកឃើញបន្តិចទេតេតូងនឹងសាច់រឿងហ្នឹងសូមអព្យាស្រ័យណាបើអ្នកណាចង់ចូលមកទៀតហ្នឹងស
ស្រាវជ្រាវហើយឆ្លើយនៅថ្ងៃស្អែកណាអាចអញ្ជើញបានដែលជួយយន់មកគាត់សំណួរទុកណាហ្នឹងហើយសាធុសំណួរញោមប៉ុណ្ណឹងសុំអត់ទាន់ឆ្លើយអត់ចេះទេអត់នឹកឃើញខ្ញុំមើលស្អែកណាសំណួរសំណេរខមែនបន្តិចអ្នកមកខមែនបន្តិចបេះដូងផ្ដាល់អយនឹងឈ្មោះអ្នកខមែនឆ្លោះជាមួយ LDP រោត្រនំថ្មីលេងស្គាល់អំពើល្អប្រើភាសា LDP នឹងជាជាសំណេររបស់បេះដូងផ្ដាល់អយ Facebook គាត់ឈ្មោះអញ្ចឹងណាបាត់មួយអង្គហើយណានឹងគាត់ចង់និយាយថាយើងនឹងទៅឆ្លោះជាមួយ LDP ខ្ញុំកាត់ណាស់ថាភាពខ្ញុំតែបានទៅឆ្លោះទៅស្អីណាទេមានតែពួកនោះមួយរយៈនឹងឃើញជ័យទៅរហូតហ្នឹងដឹងទៅឆ្លោះអាម៉េចឧទាហរណ៍មើលគាត់ថារោគត្រនំថ្មីត្រនំថ្មីត្រនំចាស់អាម៉េចខ្ញុំកាត់ណាស់ថាភាពបួសបើសរុបទៅជាង20ឆ្នាំក្នុងវិសាមនីមកនៅតែបួសអញ្ចឹងឬត្រនំឯណាហើយនៅសពើមាសចង់10ឆ្នាំនៅតែនឹងមិនទាន់ផ្លាស់ទៅណាត្រនំឯណាទៀតត្រនំឯណាទៀតឥឡូវសួរត្រនំឯណាទៀតតរោត្រនំឬតបង្កើតក្រុមបង្កើតអីទៅទៅម៉េចអើអីគេលេងស្គាល់អំពើល្អស្អីគេលេងពួកស្គាល់អំពើល្អនោះហើយម៉េចគិតថាខំមិនលឿមហ្នឹងកំពុងតែនាំគ្នាធ្វើអំពើអាក្រក់មែនអូឥឡូវឧទាហរណ៍ដូចយើងនាំគ្នារៀបសភៅដាក់ឲ្យក្មេងអានដើម្បីឲ្យក្មេងចេះដឹងដើម្បីឲ្យក្មេងយល់ដឹងអាហ្នឹងអំពើអាក្រក់អញ្ចឹងមានន័យថាក្រសួងអប់រំដែលគេបង្កើតសាលាឲ្យបរៀនហ្នឹងអាក្រក់ទាល់តែស្ដាប់ពួកយើងហ្នឹងទើបល្អឃើញណាតើស្ដាប់ពួកយើងតើនៅក្រុមយើងទើបល្អអត់កុំដល់ថ្នាក់អយតែគេនៅក្រៅក្រុមខ្លួនសិតតែអាក្រក់រហូតចឹងខ្មែរដូចគ្នាប៉ុន្តែពួកនោះមិនដែលទុកថាខ្មែរដូចគ្នាទេហេតុអីបានខ្ញុំកាត់ណាស់ថាភាពថាចាំឡើយមើលភាសាគាត់ថាប្រើភាសា LDP អញ្ចឹងប្រើភាសាខ្មែរតាំងពីដើមរហូតចូលអង់គ្លេសចូលប្រាំងជប៉ុនអីតិចតួចដោយសារធ្លាប់រៀនជប៉ុនអីតិចតួចកន្លងមកអញ្ចឹងមិនដឹងថាភាសា LDP ភាសាសម្ព័ន្ធអាម៉េចទេដឹងគេប្រើដឹងគេត្រូវសេអសម៉េចមិនបានរៀនជាមួយភាសាអស់នឹងទេហើយម៉េចនោមគ្នាបង្កើតកោះបានហើយបង្កើតភាសាបានហើយឬក៏ម៉េចនោះណាភាសាគេនិយាយភាសាអីទៅមាននិយាយភាសាខ្មែរទេអីសំសួរអញ្ចឹងទៅវិញទៅរហូតមកដល់ពេលនេះខ្ញុំកាណានសមត្ថភាពនៅតែដូចកាលនោះដែរហ្នឹងកម្មវិធីយើងអត់មានប្រែប្រួលអីទេគោលដៅយើងបាយយើងមិនដែលទន្លាក់ចោលទេឧទាហរណ៍ដូចជំរុញការអានណាខ្ញុំកាណានសមត្ថភាពចាញ់ដេប៉ាដំបងរឿងរៀបបណ្ដាឡៃរៀបសភៅហ្នឹងសង្ឃឹមតែបានការចូលរួមពីញាតិញោមទេក៏ដើរតាកតងតាមសាលាកន្លងមកតាកតងតាមសាលាមួយចំនួនចឹងទៅណាតែញាតិញោមគាត់មិនសូវចូលរួមភ័ក្រចិនទោះតែប្រកាសគាត់ទៅរសភៅបត្រៃបៃដករោអធកថាអីបានគាត់លឿននឹងលឿនព្រោះបានបន់ទៅគាត់នោះអញ្ចឹងបើគាត់មានផ្នត់កណ្ដឹតអញ្ចឹងយើងធ្វើម៉េចយើងបញ្យល់បានតែត្រឹមហ្នឹងតែយើងដែលបោះបង់ណាបានប្រមាណយកទៅប៉ុណ្ណឹងញាតិញោមចូលបានប្រមាណយើងទិញទៅប៉ុណ្ណឹងទោះបីបានតែម្នាក់នៅក្នុងតំបន់នោះទៅអានសភៅក៏យើងនឹងថាម៉េចយើងសាតោទៅទៀតវាគ្រាន់ជាងអត់ផងឃើញណាបានតែម្នាក់អានវាគ្រាន់ជាងអត់សភៅដែលយើងយកទៅភាសាដែលយើងនិយាយសិទ្ធិភាសាខ្មែរទាំងអស់
ស្ដាប់ឲ្យតាន់មកបាននិយាយភាសាសម្ពន្ធអីទេភាសាខ្មែរអត់បានដឹងថាភាសាសម្ពន្ធគេសេម៉េចគេនិយាយម៉េចទេដូចភាសាយួនដូចភាសាថៃអីមិនបានដឹងទេស្ដៀងគ្នាខ្មែរស្ដៀងគ្នាអីមិនបានដឹងទេអានឹងរឿងបនពួកអ្នកឯងទៅប៉ុន្តែនៅទឹកដីនេះប្រើភាសាខ្មែរសិនទៅហើយចាំទៅដល់នោះទៅត្រូវប្រើភាសាខ្លួនឯងអត់មកក៏ដឹងថាអ្នកនរគ្នាស្អប់ខ្ពើមដែរចង់កាន់ប៉ះស្ពួរសម្ពន្ធហើយពេលមួយចង់មកលេងនៅនឹងទៀតឬថាចង់មកលេងទឹកដីថោទៀបនឹងទៀតសូមអធិស្ឋានអត់ថានិយាយអត់មានមូលបកាច់អត់មានឌៀមដាមអត់មាននិយាយដើម្បីចង់ចាញ់ឈ្នះឬគុំគួនខ្ញុំកាលណាអត់ថាភាពតែគុំគួនធ្វើអីភាសាដែលប្រើម៉ាញ់គឺភាសាបងហ្នឹងណាគាត់អ្នកប្រើមកទាំងស្រុងគាត់អ្នកប្រើមកទាំងស្រុងវាឆ្ងាញ់តែកូនចៅយល់មិនបានហ្នឹងតើភាសាក៏បង្កើតជាភាសាខ្លួនឯងអសរក៏បង្កើតជាអសរខ្លួនឯងហើយស្អីទៀតអត់មានអោយមកប៉ះពាល់ជាមួយច្បាប់ជាមួយប្រទេសជាមួយភាសាប្រទេសថោកទៀតហ្នឹងគាត់សាញ់យាយចឹងអស់តើតែកូនចៅខ្លួនឯងតើដែលនាំគ្នាយល់មិនបានហ្នឹងណែវិញចេះណាឥឡូវទទួលញោមសិនគាត់កត់ចម្រើនពរញោមណាអង្គសាខ្វែងពេញទីចង្អាយព្រះអង្គសាធុកអង្គតបដាក់ហ្នឹងណាអីដូចសុខធម្មតាទេនេះយើងជីទៀតចង់ផ្លេចតែរឿងសុខទុកទៀតឥឡូវនឹងផ្លេចគិតខ្លួនថាសុខឬអត់ទេនេះប៉ុន្តែមើលទៅដូចសុខហើយមិនអីទេអរគុណច្រើនញោមញ៉ៃលេងញោមជួយឆ្លើយសំណួរបន្តិចមិនបានអត់ហ្នឹងហើយខ្ញុំក៏ដែរអាចប្រាប់ច្បាស់ផងទៀងអីគុណណាអូជំនួយអីគុណសំណួរតាកតងនឹងដេកជោយតហើយនឹងទៅជោមាសដេកជោអីគេទៅជោយតជោមាសហ្នឹងហ្នឹងដឹងជោយតជោមាសដឹងជោដេកជោមាសគ្រូជោយតហ្នឹងអញ្ចឹងហ្នឹងហើយហ្នឹងគុណគុណបានអានពុទ្ធនេះក៏លោកកុំគុំឈិនក៏គុណហើយនឹងទៅជោមាសហ្នឹងជំនួយប្រាន់យ៉ាងអីហ្នឹងអត់មកផ្លេចទៅទៀតណានឹងរឿងពុំអញ្ចឹងគាត់មិនពុំរឿងនឹងតែគេដកជុំតដល់ស្មើមកអត់មកចាំចាំបានត្រួសត្រួសចាំសាច់រឿងមកចាំបានត្រួសត្រួសទៅទៀតបានប៉ុន្តែដល់ពេលអារឿងស្រុកកំណើតរឿងស្អីគាត់សួរមិញបានអត់ចាំដល់កំណើតមើលសំខាន់ក្រោមតចាំមើលមកទៅសាវជ្រាវមើលម្ដងទៀតណាបងហងកោតគេមានស្ទេជាកំណើតផងព្រោះនឹងណាបន្តចាំគេរត់ទៅវាចូលចំគឺវាតាក់ទងទៅកំពង់ស្វាយហើយកំពង់ធំយើងយ៉ាងព្រោះក្នុងរឿងគេទេណាណាក្នុងរឿងដាក់កំពង់ស្វាយពូចំគឺជាកូនអ្នករដាបើយើងនិយាយជាអ្នកទៅដូចគុណមកពាក់ដៃទៅអញ្ចឹងដូចតាមតោស្គែតលំនាំអញ្ចឹងណាណាបន្តពេលទៅជួបគេឃើញថាមានកម្លាំងយកមកឲ្យរៀនធ្វើជំនាញចាស់គេអីហ្នឹងណាអឺតែបងប្អូនជុំមានស្លាប់ប្រសាររឿងដែលមានម៉ៃក្នុងរឿងនេះនិយាយណាម៉ៃប៉ុនទី2ហ្នឹងខ្ញុំទៅលេងទៅហើយជុំគេទៅរឿងខ្លាចអញ្ចឹងក៏អ្នកម៉ៃបង្អត់លេងអីលើប៉ុនមូលកាក់មិនទេទាំងហ្នឹងអ្នកអាចដៃព្រោះជុំមានហ្នឹងទុកចិត្តទុកខ្លួនស្លាប់ណាគឺបងអត់មិនដឹងណាហ្នឹងហើយក្នុងរឿងហ្នឹងហើយប្រយោគមិនមានចំណិតទុកចិត្តហើយជុំមានហ្នឹងល្អណាស់ដៃតាមគុណគុណណាបាទតែតែមកទៅលោលេងភាសាប្រៃប៉ុនគេនិយាយប៉ុណ្ណឹងចូលមានទៅខាងអស់តនហាសតិនាំឲ្យនិយាយអញ្ចឹងហ្នឹងពេលបបមកនគរខ្ញុំយ៉ាងនិយាយលើកបាត់សុកចិត្តទៅចិត្តដឹកជំនួយចំណាប់ចោល
ហើយបានគ្រូសានាងម៉ោញត្រូវស្ដាច់ដូចថាធ្វើទឹកទៅទៅមកពីមិនយល់អញ្ចឹងហើយបានខ້ອຍមកទៅចូលត្រានត្រូវនោះទៅចូលយកទៅជើកូនសាឡើងទៅដំណើរនេះចលាញ់ឡើងទៅអត់ច្បាស់ញោមដាច់បាត់ហ្នឹងនៅឯទៅយកបោះទៅខាត់ទៅណាណាចង់នេះកម្លោចទៅទីខាងនេះយើងនិយាយមិនច្បាស់ណាកុំចង់ទៅតាមទៅគន់ថាទៅទាំងឡាយដូចឆានយើងញ៉ាំលេខយើងទៅអត្រារទុកបោះខ្លួនខ្ញុំថាហ្នឹងវាមិនល្អទេគុនពូទៀតថាព្រះរាជាមកបងអង្គបងខំមកលឿនមានព្រះរាជាថាចេះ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 ទៅឬក៏អ្នកអញ្ចឹងទៅដល់ហើយខ្ញុំកណាអ្នកប្រើអត់ដឹងទៅនិយាយបន្តតែខ្ញុំណាត់ធ្វើមិនបានតាមទៀតទេព្រោះខ្ញុំណាត់ឲ្យទៅមកណាតែបើមានអ្នកមួយនោះគេយកទៅដៃខ្ញុំកណាទៅពិចារណាធ្វើបានក៏អបអសង្ឃពងទៅគឺណាហ្នឹងគឺមិនខុសទេព្រោះគេយកទៅឲ្យជាក់ជាក់ដែរថាប៉ុណ្ណាហ្នឹងហើយហើយយើងទៅមកសំដីនេះដូចថាឥឡូវបើអញ្ចឹងចឹងថាចឹងថាបងដែរយើងមាន33តួតាមមីតដល់អយើងទៅកាន់ថាអីកុំអើកសំផលខខហ្នឹងថាទៅត្រាយមកទៅអញ្ចឹងរកសត្វបន់នេះមានអញ្ចឹងគុំណាព្រោះឥឡូវយើងទៅកាន់ចឹងញ៉ាប់កាន់ប្រាក់ហ្នឹងមកយក5ទៅមិនដឹងទេយកទៀតអានេះយើងខ្ញុំកណាយើងអញ្ចឹងបើថានិយាយទៅថាកាន់ណាណាប៉ុន្តែបើយើងច្រើនតែយើងច្រឡំទៅចូលខ្លួនឯងអត់ប្រយោជន៍ទេបងសំដីគេថាសំដីខ្លះជានិយាយទៅគាត់បានគុំគុំជឿកន្លែងនេះគុំបងតែនិយាយទៅបានគុំអញខ្ញុំកណាជាបានជិះទៅនិយាយទៅពីអល្អមកនិយាយតែបានគឺឯងធ្វើវាមិនបានហើយលោកអាតូនណានេះចូលទៅត្រង់នេះនិយាយសំដីនេះមានប្រយោជន៍យកទៅធ្វើទៅហើយនិយាយទាំងដែរទៅវាព្រោះអបអសាទៅវាណាអីណាដូចបែរទៅខារីទៅមិនដំណងទៅបាទហ្នឹងអូជឿមិនអត់ទៅណែណែណែផ្ដាល់អយផ្ដាល់អយដល់ពេលគេយកទៅប្រើអត់ហោះបើគេយកទៅប្រើខឹងគេទៅទៀតទៅយកមកអញថាណែផ្ដាល់អយណែផ្ដាល់អយឲ្យចំណងទៅមកប្រដីឯងបើបានដូចថាគេយកទៅប្រើទៅល្អមកប្រទេសតាមដីខ្លួនក៏គេយើងតែខ្លួនឯងទៅទៅជិះខឹងនឹងគេយកទៅប្រើអូទោះដូចទៅម្ដាយទៅប្រើរបស់ទៅនេះបងប្អូនល្អចាំដូចមានដៃទុកអីទុកទៅខណ្ឌទៅស្មាងខ្លួនហ្នឹងមានលឿនអូអូខ្លួនឯងមានកំណើតថាខ្លួនហ្នឹងល្អណាស់អានេះពេញហើយនេះអីបើថាជុំដៃណាទៅប្រើនេះដៃមនុស្សនេះគឺគ្មានណានេះប្រការនេះគឺទៅមកតាំងពីរាជកាលមនុស្សចាំមកតំងភាសានិយាយទៅប្រការនិយាយចូលទៅវិញ្ញាណទៅប្រការនេះឆ្លងទៅវិញ្ញាណភាសានេះឆ្លងទៅទៅមិនទៅជិតខាងខ្លួននេះយើងឆ្លងមកគេគេចូលមកយើងធម្មតាអញ្ចឹងបើមិនថាសំដីទៅឆាយយកទៅប្រើនេះតែប្រើទៅណាលោកអំពើល្អអំពើល្អណាស់ថាទុកនេះណាយកណាទុកហើយគឺហ្នឹងហ្នឹងបើថាតាមអំពើល្អអំពើបានគឺនេះអីដល់គេធ្វើបានអបអសាទរទៅថ្ងៃនេះគេអំពើល្អអញខាដែរអញទៅខាដែរហ្នឹងណាទុកឆានទៅគឺណាបានខ្ញុំណាទុកតាមគឺគឺណាសាធុចម្រើនពូលាខ្ញុំទៅកែវហ្នឹងហើយអឺដូចជាខ្លាចគេយកសំដីទៅប្រើអឺកន្លែងហ្នឹងវាពិបាកក្នុងការនិយាយចំពោះពួកក្មេងៗមួយចំនួនខ្ញុំកណ្ដាលអាភិបចេះតែចង់ប្រាប់ឲ្យប្អូនហ្នឹងគិតខ្លះប៉ុន្តែមិនដឹងនិយាយយ៉ាងម៉េចបានប្អូនហ្នឹងអាចរកនឹកឃើញគិតព
ាក្យដែលយើងថាឲ្យគិតខ្លះណាគិតនៅសម្ដីអ្នកដតីឧទាហរណ៍ដូចគេនិយាយថាលែងគិតទៅគេប្រើក្បាលដេកគោលអីណាបើសិនណាបងអូនគិតតែបន្តិចរហេតផលឃើញហ្មងណាឥឡូវសូមទទួលមួយទៀតណាចម្រើនពរកណាក្រាក់វ៉ៃគុំគុនមកពីខាងណាមកកណាកដាស្ទឹងខ្ញុំបាសអរស់ហើយកណាខ្ញុំមានអីចង់ចូលរួមសូមអញ្ជើញហេកណាដាប់ទៅកណាឆាំងចូលរួមបន្តិចអញ្ជើញរឿងជំនួសគាត់ជួយដើមរឿងដាច់ជួយយន់ដាច់ជួយមាសហ្នឹងហើយគាត់នៅស្រុកកំណើតជួយគ្នាឬក៏អត់ហ្នឹងហើយខ្ញុំជួយស្ដីតិចគាត់ធ្លាប់ស្ដាប់ហើយគាត់បានដឹងឬក៏មិនតែមើលកណាធ្លាប់ស្ដាប់កណាមិនមែនជាអ្នកបានអានឯកសារស្រាវជ្រាវអីព្រោះកណាអត់ដែលបានទីសូតអីទេអត់មកមើលកណាធ្លាប់ស្ដាប់រឿងហ្នឹងថាដាច់ជួយយន់គាត់ជាជំនឿភាពតិចទេអឺនឹងអុយដាច់ជួយមានគាត់ជាគ្រូគាត់ជាខ្មែរយើងសតនឹងមកនឹងបើបើយល់តាមជនជាតិភាគតិចគឺប្រហែលជាមិនស្រុកកំណើតនៅជាមួយគ្នាទេដល់ពេលនៃរងនៅថៃនោះទេណែនេះដែលនិយាយមកដែលជួដិនជប់នៅនោះអីតែជួយត់នឹងថាដូចជាគាត់រើសដូចជាកូនកព្រាទេគាត់រើសយកមកអញ្ចឹងហើយបង្រៀនទៅណាបានតែគេចាស់ណាឯកណានឹកតោកក្នុងរែងដែលដៃគុណនិយាយសួរថាមីស្រីម្នាក់ដែលរៀនចប់បរិញ្ញាជួប្រវត្តិសាស្ត្រគាត់ឆ្លាតអង្គកសាងនៅសតវត្សទី1800ជាងឆ្នាំដូចអស់សំណាក់គាត់រៀននៅណូតុនមកប្រាប់សាលាគាត់ទៅរៀនពីណាគាត់បានរៀនចប់ឆ្នាំបរិញ្ញាហើយគាត់ឆ្លើយមកអញ្ចឹងអឺម៉ែនិយាយពាក្យហ្នឹងថាសូមវិជាស្រីពីបងអូនស្រីហ្នឹងបងអូនស្រីហ្នឹងឈ្មោះអីស្អីទៅអញ្ចឹងមកដល់ខ្លួនអើយតែសោះយើងឥឡូវទៅសួរអញ្ចឹងគាត់ទៅដឹងទេបើសួរគាត់ពីរឿងមុនសង្សារទៅអែលហ្នឹងគាត់ចាំហ៎ហើយអាចេញម៉ូតមកអាឆ្លៀកពាក់លហែកមិនអីមិនគាត់ហ្នឹងគាត់ដឹងជាងអរគុណស្រ័យសូមគាត់នឹងនិយាយដូចជាណ៎អរគុណអរគុណចឹងថាទៅដបងថាតឹងទ្រូងមែនតើដល់ពេលក្រោយមកអូវាចឹងអត់តឹងទ្រូងបាទសូមបីតាគាត់ឲ្យទីហោថាក្នុងមួយខែមួយខែឲ្យគាត់ស្គាល់ស្រុកយើងប្រហែលស្គាល់អីឲ្យស្គាល់ថាមួយខែនេះមានស្រុកប្រហែលមានស្រុកប្រហែលក៏អត់ហ្នឹងហើយរៀនដល់ចប់បរិញ្ញាកណ្ដាលស្ងោនិយាយចឹងប្រហែលនឹកឃើញកម្មវិធីទូទាស់មួយដែរក៏នោះគេអើកម្មវិធីមហាសេដ្ឋីយ៉ាងហ្នឹងឯងថាផ្លេចអត់ថាអ្នកមើលប៉ុន្តែអត់ថាធានាថា5សំណួរឬក៏10សំណួរថាឆ្លើយអាចខុសតែមួយទេគេសួរឧទាហរណ៍គេសួរថាស្រុកឈ្មោះអីមួយឧទាហរណ៍ថាស្រុកកោះធំឧទាហរណ៍អញ្ចឹងណាក្នុងខេត្តណាឧទាហរណ៍អញ្ចឹងពួកគាត់ភ័យច្រើនបើសួរស្រុកមិនបាច់សួរដល់ឃុំទេសួរស្រុកគាត់ឆ្លើយអត់រួចទេគេណាតែចឹងមិនបាច់សួរដល់ឃុំទេសួរតែត្រឹមហ្នឹងអញ្ចឹងសឹងថាអង្កាលពីដបងថាឆ្នាំ2008អីស្រុកទាំងអស់ស្រុកខ្មែរគ្មានចន្លោះអញ្ចឹងដូចកំពង់ចាមឲ្យស្រុកច្រើនជាងគេថារួមមកប្រៅចប់ទាំងអស់ទាំង10 12ស្រុកណានោះដល់ទាំងប្រមាណនោះមករួមចាំទាំងអស់មុន8ទៅជាដបងខ្មុំអីនោះហើយគេសួរសំណួរមួយទៀតថាមិនគួរថាសំណួរនោះក្មេងនឹងដែលរៀននិស្សិតផងឆ្លើយមិនរួចផង
គេសួរថាតើខេតព្រះវិហារនៅប៉ែកខាងណានៃស្រុកខ្មែរហើយជាប់នឹងខេតណាក៏នៅបំសួរព្រះវិហារក៏ស្ទឹងត្រែងណាស់អាត្មាគាត់ឆ្លើយគាត់រួចឆ្លើយរួចណានោះគាត់ឆ្លើយចាញ់ទៅកោះកុងនោះវិញមកទឹះមកនេះថាអូអាត្មាមិនដែលទៅក៏អាត្មាដឹងដែរគាត់ដែរកណាអត់ដែររៀននេះតែបើថាខេតភូមិសាស្ត្រកណាអត់ដែរដើរទៅណាថាតែបើគាត់សិនកណាឲ្យចង្អុលឲ្យកណារៀបកណារៀបឲ្យអត់ឲ្យខុសហ្នឹងហើយពីខេតមួយទៅខេតមួយហ្នឹងហើយអើយអាត្មាដល់ពេលអញ្ចឹងក៏អើធ្វើម៉េចតណ្ណ័យដែលគាត់ថាគាត់ត្រៀមនឹងដឹងយ៉ាងម៉េចណែកណែចាំជជែកគ្នាលេងស្អែកទៀតញោមជជែកគ្នាស្អែកទៀតណែចម្រើនពូលីចាំជជែកគ្នាស្អែកទៀតតោះហើយនៅរឿងជជែកគ្នាច្រើនរឿងចឹងចឹងប្រយោជន៍តាដល់ក្មេងក្មេងរឿងដែលជោដំដិនដែលជោយតដែលជោមាសហើយនេះខ្ញុំកណ្ដាលអាភិបមើលយូរហើយណាមួយវាជាលក្ខណៈរឿងអភិនិហារឿងនិពន្ធយ៉ាងអត់សូវជាចាំទាំងស្រុងដែរតែគ្រាន់តែចាំបានត្រួសត្រាយតែចាំស្អែកឬខាន់ស្អែកខ្ញុំកណ្ដាលអាភិបទៅស្រាវជ្រាវដើម្បីបញ្ជាក់ឲ្យញោមចង់ដឹងហើយយើងនឹងផ្ដល់ឲ្យនៅសាច់រឿងហ្នឹងណាតេកតងទៅនឹងអ្វីដែលខ្ញុំកណ្ដាលអាភិបបានលើកឡើងនេះខ្ញុំកណ្ដាលអាភិបធ្លាប់ប្រើពាក្យនឹងតាំងពីប្រហែលឆ្នាំនៅទីស្នាក់ការហ្មងនិយាយចឹងហ្មង The left បច្ចៈសាថ្មី and rise I never move ពាក្យសាពាក្យនឹងប្រើតាំងពីយូរអើយមកទៅសួរទៅរោសំឡេងរបស់នឹងស្ដាប់ថាទាំងឆ្វេងទាំងស្ដាំខ្ញុំនឹងអត់បានបែកទេអត់បានងាកទេតែអ្នកឯងទេអ្នកឯងតើដែលងាកទៅម្ដងឆ្វេងម្ដងស្ដាំទៅមើលសាថ្មីទៅស្ដាប់ទៅសំឡេងទៅប្រហែលឆ្នាំមុនដែលពេលអ្នកឯងសើថាយើងល្អហើយមកដល់ពេលអ្នកឯងថាយើងអក្រក់ទៅមើលតើនៅតែប៉ុណ្្នឹងនិយាយតែប៉ុណ្្នឹងធ្វើតែប៉ុណ្្នឹងគោលដៅតែប៉ុណ្្នឹងបើយល់អត់ដែរបែកឆ្វេងបែកស្ដាំទេមកពីខ្លួនឯងទេដែលអត់មានលំនឹងដោយខ្លួនឯងងាកទៅខាងឆ្វេងគេម្ដងងាកទៅខាងស្ដាំគេម្ដងអត់មានលំនឹងចិត្តអត់មានលំនឹងចិត្តឯងនាំឲ្យខុសនេះខុសនោះមើលមើលគាត់ខុសរហូតខុសដោយសារគាត់អត់មានលំនឹងចិត្តអត់មានលំនឹងចិត្តអត់មានច្បាស់ទៅលើគោលដៅងាកមកឈោខាងស្ដាំដៃយើងថាយើងបែកឆ្វេងទៅឈោខាងឆ្វេងដៃយើងថាយើងបែកស្ដាំព្រោះយើងនៅខាងស្ដាំគាត់នោះតែយើងនៅអដែលជួយគេមិនបានជួយនេះមិនបានជួយនោះមិនបានស្អប់ស្រុកយើងជួយនេះមិនបានជួយនោះមិនបានតលាក់កោដាទៅចង់ជួយស្រុកយើងទៅបង្កើតស្រុកផ្សេងអានឹងហើយដែលអត់មានលំនឹងដោយខ្លួនឯងរួចតាំងថាគេអញ្ចេះអញ្ចោះគិតលើខ្លួនឯងសារថ្មីខ្ញុំកណ្ដាលថាពាក្យ Never move ភាសាអង់គ្លេស Never move អដែលងាកឆ្វេងងាកស្ដាំទេតែអ្នកឯងតាតែអ្នកឯងតាឃើញដល់ឡើងនឹងយៀបហ្នឹងឃើញនៅតែប្រធានបទនៅគោលការណ៍អញ្ចឹងនៅតែរៀបសភៅនៅតែនិយាយនៅតែបយល់ប្រជាពលរដ្ឋតែរឿងរបស់ស្រុកយើងច្រើនជាងស្រុកព្រះទៅទៀតដូចម្នាក់ថ្ងៃមុនគាត់ឆាតមកគាត់ថានិយាយតែនឹងស្រុកខ្លួនឯងច្រើនជាងនិយាយស្រុកព្រះនិយាយធัวអាខ្លួនឯងយល់ខ្លួនឯងមិនស្គាល់ខ្លួនឯងឡាយរវល់ទៅនិយាយណាទៀតណារឿងអីដែលចាំបាច់ជាងរឿងនឹងទៅទៀតឡើយសួរចាចាំបាច់រឿងស្រុកខ្លួនឯងនេះរឿងអីដែលចាំបាច់ជាងរឿងស្រុកខ្លួនឯងទៅទៀតបើទឹកលិចចំោះអីយើងយើងវាជែកយើងវិភាសាគ្នាទាំងអស់គ្នាទៅណាអេអ្នកណាចង់ថាចង់ជានឹងរឿងអ្នកគ្នាអាត្មាឆ្លៀតតបឲ្យតិចតិចដើម្បីឲ្យអ្នកគ្នាពិចារណាតើអ្នកគ្នាអាចពិចារណាបងប្អូនអាចពិចារណាបានមិនចំពោះរឿងហ្នឹងឬខ្លួនឯងទេគេចង់ធ្វើការល្អរួមគ្នាទាំងអស់លើកលែងតែយើងតែចង់បែក
បំបែកចែកក្រុមចែកភាសាចែកមនុស្សល្អចែកមនុស្សអាក្រក់តើនៅក្នុងក្រុមខ្លួនតើបល្អដោយបច្ចៈម្សិលមិញសំបីដុកទ័របារីជណែលជួយប្រទេសយើងមកជីវិតគាត់ទៅជាមិនល្អទៅទៀតមិនខ្ចីទៅចូលលុយមករៀលទៅទៀតមើលមើលតើអញ្ចឹងនឹងយើងទទួលសេចក្តីល្អអ្នកដតីឲ្យម៉េចទៅដោយសារពេលវេលាអស់អ្នកទៅកោះកុងអ្នកទៅស៊ីមរៀបទៅទេសនាផ្សាតហើយនឹងសាច់រឿងមួយចំនួនតាកតងមកលេខខ្ញុំកណ្ណានថ្មភិមកហើយអ្នកអន្លងលមៀតយើងនេះឡានអត់ទាន់បាញ់ទេចុចប្រាប់ថ្ងៃមិញហើយប៉ុណ្ណឹងចុះដោយសារពេលវេលាអស់ជាចុងក្រោយកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពោលា